សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ឈឿនមួយ Explainer ហើយក្នុងថ្ងៃនេះដែរខ្ញុំបាទមានខ្សែភាពជន់មួយរឿងដែលមានឈ្មោះថា Memorize Of A Murdurer ហើយរឿងមួយនេះដែរវាតាក់ទងជាមួយនឹងស្រីស្អាតម្នាក់ប៉ះជាមួយនឹងឃាតកររូបចិត្តចង់ដឹងថាសាច់រឿងវាយ៉ាងណាទៅទស្សនាទាំងអស់គ្នាហើយនៅក្នុងឈុតដំបូងយើងក៏បានឃើញបរោះវ័យចំណាស់ម្នាក់កំពុងតែឈរនៅកណ្ដាលផ្លូវរទាភ្លើងហើយយើងសម្លឹងទៅកាយវិការនិងសកម្មភាពរបស់គាត់មើលទៅពិតជាចម្លែកមែនទែនមិនដឹងថាគាត់កើតជំងឺស្អីនោះទេនៅក្នុងឈុតបន្ទាប់យើងក៏បានឃើញបរោះដដែលកំពុងតែអង្គុយនៅក្នុងប៉ូលីសនៅក្នុងពេលនោះដែរប៉ូលីសកំពុងតែសួរគាត់ថាលោកពូឈ្មោះអីលោកពូមកពីណាផ្ទះលោកពូនៅឯណាប៉ុន្តែមើលគាត់នឹងដូចជាមិនដឹងខ្យល់ស្អីទាល់តែសោះតែម្ដងហើយបរោះម្នាក់ហ្នឹងគាត់មានឈ្មោះថាភ្ចុងស៊ូមួយសន្ទុះក្រោយមកយើងក៏បានឃើញក្មេងស្រីសិស្សសាលាដែលស្រស់ស្អាតម្នាក់បានចូលមកក្នុងពពលីហើយបាននិយាយទៅកាន់លោកភ្ចុងស៊ូហើយនៅក្នុងពេលនោះនាងបាននិយាយថាប៉ាមិនអីទេមែនទេប៉ាស្គាល់ខ្ញុំអត់មិនន័យថាក្មេងស្រីម្នាក់នោះគឺជាកូនស្រីរបស់លោកភ្ចុងស៊ូហើយនាងមានឈ្មោះថាអ៊ុនហ៊ីនិយាយទៅលោកភ្ចុងស៊ូគឺមានជំងឺមួយយ៉ាងគឺជំងឺភ្លេចភ្លាំងនៅពេលដែលជំងឺរបស់គាត់រើឡើងម្ដងគឺគាត់មិនចាំអ្វីទាល់តែសោះសំបីតែកូនស្រីរបស់ខ្លួនឯងអ៊ុនហ៊ីបាននាំប៉ារបស់នាងទៅញ៉ាំមីទៅក្នុងភោជនីយដ្ឋានមួយនៅក្នុងពេលនោះអ៊ុនហ៊ីបានឲ្យឧបករណ៍ថតសម្លេងទៅប៉ារបស់នាងហើយនាងបាននិយាយថាប៉ាត្រូវតែថតសម្លេងចូលក្នុងម៉ាស៊ីនថតសម្លេងនេះទាំងអស់ដោយសារតែប៉ាពូកែភ្លេចអញ្ចឹងហើយនៅពេលដែលប៉ាភ្លេចប៉ាអាចចូលម៉ាស៊ីនថតសម្លេងនេះមកចាក់ស្ដាប់បានមុនដំបូងលោកភ្ចុងស៊ូគឺគាត់មិនចង់យកឧបករណ៍នេះពីអ៊ុនហ៊ីនោះទេប៉ុន្តែនៅពេលអ៊ុនហ៊ីនិយាយថាខ្ញុំបានថតសម្លេងបទដែលប៉ាចូលចិត្តនៅក្នុងនេះនៅក្នុងពេលនោះគាត់បានយកយ៉ាងលឿនតែម្ដងនៅក្នុងយប់មួយអ៊ុនហ៊ីជាមួយនឹងប៉ារបស់នាងនៅផ្ទះជាមួយគ្នានៅក្នុងបណ្ដូដែរទូរទស្សន៍គេបានផ្សាយព័ត៌មានអំពីឃាតកម្មដ៏សាហាវមួយនៅពេលដែលលោកភ្ជុងស៊ូលឺបែបនេះភ្លាមគាត់បានរត់ទៅទូដាក់ស្បែកជើងលឿនមែនទែននៅក្នុងពេលនោះគាត់ក៏បានយកស្បែកជើងពណ៌សមួយយកមកមើលហើយគាត់ក៏បានចងចាំឡើងវិញនៅរឿងកាលពីអតីតកាលនារដូវស្លឹកឈើជ្រុះឆ្នាំ1971នៅពេលដែលគាត់មកពីសាលាវិញបានឃើញនៅផ្ទះគាត់កំពុងតែដេកដោយសភាពទ្រាំខ្លួនជាខ្លាំងហើយនេះក៏ព្រោះតែឪពុកប្រមឹកខួបរបស់គាត់គឺប្រមឹកគ្មានលួសថ្ងៃគឺគាត់តែងតែវាយធ្វើបាបម្ដាយនិងបូនស្រីរបស់គាត់ជារៀងរាល់ថ្ងៃតែម្ដងនៅពេលដែលគាត់ចូលទៅដល់ក្នុងបន្ទប់ឪពុករបស់គាត់បានវាយដំគាត់ហើយនៅក្នុងពេលនោះគាត់ទ្រាំមិនបាននោះទេក៏បានយកបាវស្រូវទៅសង្កត់មុខឪពុករបស់គាត់រហូតដល់ឪពុករបស់គាត់ដាច់ខ្យល់ស្លាប់តែម្ដងបន្ទាប់ក្រោយមកគាត់បានយកសាកសពឪពុករបស់គាត់កប់នៅក្រោមព្រៃឫស្សីមួយនៅក្នុងថ្ងៃបន្ទាប់គាត់បានឃើញគ្រួសារមួយដែលជិតផ្ទះរបស់គាត់ប្តីតែងតែវាយធ្វើបាបប្រពន្ធនិងកូនជារៀងរាល់ថ្ងៃគាត់ទ្រាំមិនបានគាត់ទៅសម្លាប់បរិសម្នាក់នោះបន្តទៀតបន្ទាប់ក្រោយមកគាត់បានសម្លាប់នារីម្នាក់ដែលធ្វើការជាមួយនឹងគាត់ដោយសារតែនាងបានសម្លាប់ឆ្កែរបស់នាងដោយសារតែឆ្កែនោះវាបានលេបជាតិពេជ្ររបស់នាងចូលទៅក្នុងពោះរបស់វាបន្ទាប់ពីលោកភ្ចុងស៊ូបានសម្លាប់មនុស្សទាំងអស់នោះគាត់ក៏បានយកសាកសពរបស់ពួកគេកប់ទៅក្នុងព្រៃឫស្សីហើយសពថ្ងៃលោកភ្ចុងស៊ូគឺជាគ្រូពេទ្យសត្វម្នាក់លោកភ្ចុងស៊ូគាត់បាននិយាយថាគាត់សប្បាយចិត្តរីករាយជាមួយនឹងការងាររបស់គាត់ទោះបីជាគាត់វង្វេងម្ដងក៏ដោយនៅក្នុងជួបបន្ទាប់យើងក៏បានឃើញលោកភ្ចុងស៊ូកំពុងតែចាក់ថ្នាំឲ្យឆ្មាមួយក្បាលបន្ទាប់ពីចាក់ឲ្យឆ្មាមួយក្បាលនោះក៏បានដាច់ខ្យល់ស្លាប់បាត់ទៅនៅក្នុងពេលនោះលោកភ្ចុងស៊ូបានលន់មកថាជួយមកចាស់ងាប់ឆ្មាគេប្រោយគាត់ក៏បានទៅមើលថ្នាំដែលគាត់ចាក់អំបាញ់មិញក៏បានឃើញថាដបល់យោច្រឡំថ្នាំហើយយើងក៏បានឃើញម្ចាស់ឆ្មាបានមកទទួលសាកសពឆ្មានោះមើលទៅគាត់យំខ្លាំងមែនទែនដោយកូនគាត់ងាប់អញ្ចឹងខ្ញុំបានសម្លាប់ស្ត្រីម្នាក់ប៉ុន្តែខ្ញុំមិនចងចាំនោះទេហេតុអីបានខ្ញុំសម្លាប់នាងបន្ទាប់ពីខ្ញុំបានកប់សាកសពរបស់នាងនៅក្នុងព្រៃឫស្សីរួចខ្ញុំក៏បានត្រឡប់មកផ្ទះវិញនៅពេលនោះខ្ញុំក៏បានក្រឡាប់ឡានយ៉ាងធ្ងន់ធ្ងរនៅពេលដែលខ្ញុំមកដល់ផ្ទះកូនស្រីរបស់ខ្ញុំអ៊ុនហ៊ីនាងបានខ្ញុំជាខ្លាំងដោយសារតែឃើញស្នាមរបួសនៅលើមុខរបស់ខ្ញុំជាច្រើនការចងចាំរបស់ខ្ញុំក៏វារសាត់ទៅវិញសូន្យឈឹងតែម្ដងនៅពេលដែលជំងឺរបស់ខ្ញុំវារើឡើងនៅក្នុងជីវិតបន្ទាប់នៃរឿងយើងក៏បានឃើញនារីម្នាក់ត្រូវបានគេសម្លាប់យ៉ាងសាហាវព្រៃផ្សៃនៅក្នុងជីវិតបន្ទាប់យើងក៏បានឃើញលោកខ្ចង់ស៊ូកំពុងតែបាក់ឡាននៅក្នុងពេលនោះគាត់បានជ្រុលទៅបុកឡានមួយដែលនៅពីមុខគាត់នៅក្នុងពេលនោះគាត់បានចុះពីឡានហ
ើយក៏បានឃើញឈាមជាច្រើនដែលហូរចេញពីគូឡានដែលគាត់បានបុកនោះនៅក្នុងពេលនោះលោកខ្ចង់ស៊ូបានយករណាត់មួយទៅប្រិតឈាមនោះបន្តិចក្រោយមកម្ចាស់ឡានក៏បានចាញ់ពីឡានមកហើយគាត់មានឈ្មោះថាតាចោនៅក្នុងពេលនោះតាចោក៏បានសួរលោកខ្ចង់ស៊ូថាលោកមិនអីទេមែនទេអូលោកកំពុងតែភ័យឈាមហូរចេញពីឡានខ្ញុំមែនទេក៏ពិតវាគ្រាន់តែឈាមក្តានតែប៉ុណ្ណោះហើយវាបានលេចចេញពីថងមកនៅយប់ឡើងយើងក៏បានឃើញលោកខ្ចង់ស៊ូបានយកឈាមដែលគាត់បានផ្ដិតពីឡានរបស់លោកតាចោនោះទៅពិនិត្យហើយបានឃើញថាឈាមនោះវាមិនមែនជាឈាមក្តាននោះទេវាជាឈាមរបស់មនុស្សយ៉ាងពិតប្រាកដនៅក្នុងពេលនោះគាត់ក៏បានខលទៅប៉ូលីសហើយបាននិយាយប្រាប់រឿងរ៉ាវទៅប៉ូលីសទាំងអស់ប៉ុន្តែប៉ូលីសមិនជឿគាត់នោះទេនៅក្នុងឈុតបន្ទាប់យើងក៏បានឃើញលោកតាចោបានខលទៅលោកខ្ចង់ស៊ូហើយបាននិយាយថាលោកឈប់គិតទៀតទៅអាឈាមនោះវាពិតជាឈាមក្តានពិតមែនខ្ញុំបានទៅស្លាប់មនុស្សណានោះទេហើយលោកមកភ្លេចវាចោលទៅរឿងកាលពីថ្ងៃមុនដែលយើងបានជួបគ្នានោះចំណែកលោកខ្ចង់ស៊ូវិញក៏គាត់នៅតែមិនអស់ចិត្តគាត់ក៏បានត្រឡប់កន្លែងផ្លូវដែលគាត់បានបុកជាមួយនឹងលោកតាចោនឹងម្ដងទៀតពេលដែលគាត់ជិះទៅជិះរហូតក៏បានឃើញសាកសពនារីម្នាក់ត្រូវបានគេរុំស្បោងចិត្តហើយមិនយូរប៉ុន្មានព័ត៌មានក៏បានចុះផ្សាយអំពីនារីម្នាក់ដែលត្រូវបានគេសម្លាប់នេះនៅក្នុងឈុតបន្ទាប់យើងក៏បានឃើញលោកតាចោកំពុងតែឈរនៅមន្ទីរពេទ្យសត្វរបស់លោកខ្ចង់ស៊ូដោយសារតែឆ្មារបស់គាត់ឈឺនៅក្នុងពេលនោះយើងក៏បានឃើញអ៊ុនហ៊ីនិងមិត្តភ័ក្តិរបស់នាងប្រមាណអ្នកទៀតក៏បានដើរមកហើយអ៊ុនហ៊ីក៏បានសួរទៅកាន់លោកតាចោថាមានរឿងអីនឹងលោកតើខ្ញុំអាចជួយអ្វីលោកបានដែរទេអ៊ុនហ៊ីនាងក៏បាននិយាយថាកន្លែងប៉ារបស់ខ្ញុំត្រូវបានបិទហើយលោកតោះតែប្រមាណថ្ងៃទៀតបានគាត់បើកវិញហើយយើងមើលទៅតាចោវិញគឺគាត់មិននិយាយស្អីទាល់តែសោះលក្ខណៈមើលដូចជាអៀនអ៊ុនហ៊ីមិនដឹងទេនៅក្នុងយប់មួយនៅពេលដែលអ៊ុនហ៊ីនាងបានចេញពីសាលារៀននៅពេលនោះនាងកំពុងតែធ្វើដំណើរទៅផ្ទះកំពុងតែធ្វើដំណើរក៏បានជួបជាមួយនឹងលោកតាចោដែលកំពុងតែបើកបរជននៅក្នុងពេលនោះនាងក៏បានដាក់ទឹកចិត្តទៅជន់របស់តាចោហើយបានសួរថាម៉េចហើយឈ្មោះរបស់លោកវាមិនអីនោះទេអីហើយនៅក្នុងពេលនោះលោកតាចោក៏បានសួរថានាងទៅណាថាខ្ញុំទៅផ្ទះនៅក្នុងពេលនោះលោកតាចោក៏បានជូននាងទៅដល់ផ្ទះតែម្ដងហើយនៅក្នុងថ្ងៃមួយតាចោជាមួយនឹងអ៊ុនហ៊ីពួកគេទាំងពីរនាក់បានដើរលេងជាមួយនឹងគ្នានៅក្នុងពេលនោះដែរយើងក៏បានឃើញលោកខ្ចង់ស៊ូក៏បានមកដល់ហើយបានឲ្យកូនស្រីឡើងឡានទៅផ្ទះជាមួយគាត់វិញដោយសារតែលោកខ្ចង់ស៊ូមិនចង់ឲ្យអ៊ុនហ៊ីដើរលេងជាមួយនឹងលោកតាចោនោះទេដោយសារតែគាត់គិតថាតាចោគឺជាឃាតករដោយសារតែថ្ងៃមុនគាត់បានពិនិត្យឃើញឈាមមនុស្សនៅលើឡានរបស់តាចោនៅក្នុងពេលនោះយើងក៏បានឃើញអ្នកមីងដែលគាត់កំពុងតែឈរនៅជិតលោកខ្ចង់ស៊ូនឹងបាននិយាយទៅកាន់ពួកគេទាំងពីរអ្នកថាមិនអីនេះទេពួកឯងទាំងពីរអ្នកហ្នឹងដើរលេងជាមួយនឹងគ្នាឲ្យសប្បាយចោះមិនបាច់ខ្វល់អំពីប៉ាឯងនោះទេគាត់មិនអីនោះទេនៅក្នុងពេលនោះយើងក៏បានឃើញលោកខ្ចង់ស៊ូជាមួយនឹងអ្នកមីងម្នាក់ហ្នឹងជិះឡានជាមួយនឹងគ្នាដោយសារតែគាត់ទ្រាំស្ដាប់នឹងពាក្យជជែកវែកញែកនឹងរញ៉េរញ៉ៃនិយាយច្រើនរបស់អ្នកមីងហ្នឹងពីគាត់ក៏បានដេញអ្នកមីងហ្នឹងចុះពីឡានតែម្ដងនៅក្នុងឈុតបន្ទាប់យើងក៏បានឃើញលោកខ្ចង់ស៊ូកំពុងតែនិយាយជាមួយនឹងលោកប៉ូលីសម្នាក់ហើយគាត់បាននិយាយពាក់ព័ន្ធជាមួយនឹងលោកតាចោដែលគាត់បានបុកលោកតាចោហើយបានឃើញឈាមស្រក់ពីឡានលោកតាចោកាលពីថ្ងៃមុនហ្នឹងហើយប៉ូលីសម្នាក់នោះក៏បានប្រាប់លោកខ្ចង់ស៊ូថាការពិតលោកតាចោគឺជាប៉ូលីសផ្នែកព័ត៌មាននោះទេគាត់មិនមែនជាឃាតករអីនោះទេហើយលោកបំភ្លេចវាចោលទៅតើអ្នកទាំងអស់គ្នាគិតថាលោកតាចោគឺជាឃាតករឬក៏មិនមែនចំណែកលោកខ្ចង់ស៊ូវិញគាត់គិតថាកូនរបស់គាត់ដូចជាមិនសូវស្រួលនោះទេនៅពេលដែលដើរជាមួយនឹងលោកតាចោបែបនេះនៅក្នុងពេលនោះគាត់បានខលទៅកូនស្រីរបស់គាត់ថានៅណាកូនស្រីរបស់គាត់បានប្រាប់ថានៅរោងកុនគាត់ក៏បានរត់ទៅថ្មើរជើងដើម្បីទៅរោងកុននៅពេលគាត់ទៅដល់គឺមិនបានឃើញកូនស្រីរបស់គាត់នោះទេហើយគាត់ក៏បានរត់ត្រឡប់មកផ្ទះវិញនៅក្នុងពេលនោះឃើញថាអ៊ុនហ៊ីបានដល់ផ្ទះបាត់ទៅហើយគាត់បានទាញដៃអ៊ុនហ៊ីហើយបានឲ្យនាងរត់ជង្គង់ចុះហើយបាននិយាយដោយខ្លាំងខ្លាំងថាឯងឈប់ដើរលេងជាមួយនឹងតាចោទៅព្រោះខ្ញុំស្គាល់គាត់ច្បាស់ណាស់ហើយអ៊ុនហ៊ីបានតបថាខ្ញុំបានដឹងហើយថាលោកប៉ាបានបុកឡានតាចោហើយបានខលទៅប៉ូលីសហើយបានចោទប្រកាន់គាត់ថាជាឃាតករទៀតផងមែនហើយអាមួយនេះវាជាឃាតករពិតមែនប៉ុន្តែតាចោគេសង្ស័យថាលោកប៉ាជាឃាតករវិញលោកប៉ាចាំអាណត់នៅសាកសពស្ត្រីម្នាក់ដែលបានគេសម្លាប់ដាក់ក្នុងស្បោងនោះហើយការគ្រោះថ្នាក់នោះលោកប៉ាក៏នៅទីនោះដែរខ្ញុំក៏សង្ស័យលើលោកប៉ាដែរថាលោកប៉ាបានសម្លាប់នាង
ខ្ញុំពិតជាខ្លាចខ្លាំងណាស់លោកប៉ានៅក្នុងជុំបន្ទប់យើងក៏បានឃើញអូនហេជាមួយនៅតាចោដែរជាមួយនឹងគ្នាបន្តិចក្រោយមកលោកខ្ជុងស៊ូក៏មកដល់ហើយក៏បានទាញអូនហេដាក់ចូលក្នុងឡានហើយបាននិយាយប្រាប់លោកតាចោថាឯងឈប់តាក់ទងជាមួយនឹងកូនយើងទៀតខ្ញុំដឹងថាឯងជាឃាតករខ្ញុំមិនចង់ឲ្យកូនរបស់ខ្ញុំប្រឡាក់ប្រឡូកជាមួយនឹងឯងនោះទេនៅក្នុងពេលនោះតាចោក៏បានសើចនៅពេលដែលលោកខ្ជុងស៊ូចូលឡានវិញគាត់បានប្រាប់កូនស្រីគាត់ថាកូនឈប់តាក់ទងជាមួយនឹងគេមួយអាទិត្យទៅផុតពីមួយអាទិត្យនេះកូនអាចធ្វើអ្វីបានតាមត្រីចិត្តកូនចង់រៀបការធ្វើអ្វីជាមួយនឹងតាចោស្រេចតែចិត្តទៅហើយយើងវិភាគទៅសកម្មភាពរបស់កញ្ញាអ៊ុនហ៊ីនាងលងស្រឡាញ់លោកតាចោខ្លាំងទៅខ្លាំងទៅហើយវាមិនខុសនោះទេនៅពេលដែលស្រីស្អាតទៅស្រឡាញ់ប្រុសស្អាតនោះផុតមួយអាទិត្យអ៊ុនហ៊ីបានខលហៅតាចោឲ្យមកលេងផ្ទះហើយនៅក្នុងពេលនោះយើងបានឃើញថាតាចោជាមួយនឹងលោកខ្ជុងស៊ូនោះពួកគេទាំងពីរនាក់ពិតជាត្រូវដងត្រូវផ្លែគ្នាមែនបន្តិចក្រោយមកស្រាប់តែនៅក្នុងជួបបន្ទាប់យើងក៏បានឃើញថាលោកតាចោកំពុងតែចងលោកខ្ជុងស៊ូជាប់ជាមួយនឹងជញ្ជាំងហើយគាត់កំពុងតែលុបការចងចាំរបស់លោកខ្ជុងស៊ូលុបយ៉ាងម៉េចគឺលុបនៅក្នុងកុំព្យូទ័ររបស់លោកខ្ជុងស៊ូមានន័យថារឿងរ៉ាវទាំងអស់ដែលគាត់បានចងចាំបន្តិចម្ដងបន្តិចម្ដងហើយគាត់បានកត់ត្រាក្នុងកុំព្យូទ័ររបស់គាត់ហើយលោកតាចោក៏បាននឹងដែរថាលោកខ្ជុងស៊ូធ្លាប់សម្លាប់នៅណាខ្លះដោយសារតែគាត់បានមើលការកត់ត្រានៅក្នុង laptop នោះតាចោបាននិយាយទៅកាន់លោកខ្ជុងស៊ូថាលោកតែងតែសម្លាប់មនុស្សណាដែលជាមនុស្សសម្រាមហើយជាមនុស្សគ្មានប្រយោជន៍ចូលចិត្តធ្វើបាបអ្នកទុនខ្សោយចំណែកឯខ្ញុំវិញសម្លាប់មនុស្សដាដែលចង់សម្លាប់ខ្ញុំតែប៉ុណ្ណោះពួកយើងជាប្រភេទឃាតករតែមួយហើយពួកយើងដូចតែគ្នានោះទេនៅក្នុងពេលនោះលោកតាចោបានយកសារាងចាក់កលោកខ្ជុងស៊ូធ្វើឲ្យគាត់សម្លាប់បាត់ទៅហើយបើតាមសម្ដីរបស់លោកតាចោនិយាយសូមបញ្ជាក់ឲ្យឃើញថាគាត់ជាឃាតករយ៉ាងពិតប្រាកដបន្តិចទៀតអ្នកទាំងអស់គ្នានឹងដឹងកាន់តែច្បាស់ពីលោកតាចោថាគាត់ជានរណាហើយនៅក្នុងជុំបន្ទាប់យើងក៏បានឃើញថាលោកខ្ជុងស៊ូគាត់ប្រញាប់ប្រញាល់គាត់របស់គាត់ចេញពីកន្លែងនេះដោយសារតែគាត់មិនចង់ឲ្យនាងជួបលោកតាចោទៀតនោះទេលោកខ្ជុងស៊ូបានព្យាយាមតាមដានលោកតាចោហើយបានចូលទៅដល់ផ្ទះលោកតាចោទៀតផងនៅពេលដែលគាត់មិននៅហើយគាត់បានរកឃើញកាមេរ៉ាមួយនៅក្នុងកាមេរ៉ានោះក៏មានវីដេអូស្ត្រីម្នាក់ដែលកំពុងស្រែកយំទ្រហោយំជាមួយនឹងសម្រែកអង្វរសុំឲ្យគេកុំសម្លាប់ខ្លួននៅទីបំផុតលោកខ្ជុងស៊ូក៏គាត់បានចងចាំថានារីដែលគាត់បានសម្លាប់នៅក្រោមព្រៃស័យកាលពី17ឆ្នាំមុននោះគឺជាប្រពន្ធរបស់គាត់ជាមួយនឹងសហាយមានន័យថាប្រពន្ធរបស់គាត់គឺមានប្រុសថ្មីអញ្ចឹងហើយទើបគាត់សម្លាប់ចំណែកឯអ៊ុនហ៊ីវិញក៏មិនមែនជាកូនស្រីបង្ការរបស់គាត់ដែរហើយអ៊ុនហ៊ីនឹងក៏គាត់ប្រុងនឹងសម្លាប់ដែរកាលពី17ឆ្នាំមុននឹងដោយសារតែក្នុងពេលនោះប្រងនឹងសម្លាប់អ៊ុនហ៊ីស្រាប់តែជំងឺរបស់គាត់វារើឡើងអញ្ចឹងហើយធ្វើឲ្យគាត់ភ្លេចភ្លាំងអ្វីទាំងអស់ហើយលោកខ្ជុងស៊ូគាត់បានព្យាយាមចិញ្ចឹមអ៊ុនហ៊ីទាល់តែនាងធំពេញក្រមុំនៅក្នុងជាបន្ទាប់យើងក៏បានឃើញពូវេលីកំពុងតែកាយដីនៅក្រោមព្រៃរស័យរបស់លោកខ្ជុងស៊ូគឺគេកាយរកសាកសពតែលោកខ្ជុងស៊ូបានសម្លាប់កាល17ឆ្នាំមុនហើយអ្វីបានជាពួកប៉ូលីសដឹងគឺដោយសារតែតាចោតាចោជាអ្នកប្រាប់ប៉ូលីសនៅក្នុងពេលនោះប៉ូលីសក៏បានរកឃើញខ្សែកហើយខ្សែកនេះខ្សែកប្រពន្ធរបស់លោកខ្ជុងស៊ូនឹងឯងនៅក្នុងមួយសន្ទុះក្រោយមកមានប៉ូលីស2នាក់បានទៅចាប់លោកខ្ជុងស៊ូដល់ផ្ទះនៅក្នុងពេលនោះលោកខ្ជុងស៊ូបានយករួចខ្លួនដោយសារតែគាត់បានយកសារាងចាក់ទៅប៉ូលីសហើយអ្វីដែលមិនគួរឲ្យជឿនោះនៅពេលដែលលោកខ្ជុងស៊ូយកកូនស្រីរបស់គាត់ដាក់ក្នុងតាក់ស៊ីគឺគាត់បានច្រឡំឡានរបស់លោកតាចោជាមួយនឹងតាក់ស៊ីហើយគាត់បានយកកូនស្រីរបស់គាត់ដាក់ទៅក្នុងឡានរបស់លោកតាចោនៅក្នុងជុំបន្ទាប់យើងក៏បានឃើញកញ្ញាអ៊ុនហ៊ីកំពុងតែរត់គេចចេញពីកំដាប់ដៃរបស់លោកតាចោប៉ុន្តែគឺរត់មិនរួចនោះទេនៅក្នុងជុំបន្ទាប់យើងក៏បានឃើញលោកតាចោបានដកសន្ទះក្បាលខាងឆ្វេងរបស់គាត់ចេញពីក្បាលហើយគាត់ថែមទាំងនិយាយទៀតថាមនុស្សស្រីទាំងអស់សុទ្ធតែអាក្រក់រួមជាមួយនឹងម្ដាយខ្ញុំផងដែរខ្ញុំមិនចាំម្ដាយខ្ញុំមកកំបិតហើយនៅក្នុងពេលនោះមានមនុស្សម្នាក់មកវាយខ្ញុំពីក្រោយហើយពួកមនុស្សស្រីនឹងត្រូវទទួលទរណកម្មយ៉ាងប្រៃផ្សៃទីបំផុតនិយាយទៅលោកតាចោគឺគាត់មានជំងឺដែលគេហៅថា Fight Show
គឺជាជំងឺវិកលចរិតហើយរបៀបជំងឺវិកលចរិតនេះមិនមែនវិកលចរិតដើរស្រាតឬក៏វិកលចរិតដើរជ្រៀងអលែអលោអីនោះទេគឺក្នុងចិត្តរបស់គាត់គឺដឹងតែសម្លាប់មនុស្សតែម្ដងធ្វើមិនឲ្យតែសម្លាប់មនុស្សបានគឺគាត់សប្បាយចិត្តហើយបន្តិចក្រោយមកយើងក៏បានឃើញឡានលោកឈុងស៊ូគាត់បោកលឿនមែនតែនសំដៅទៅបុកឡានរបស់លោកតាចូនៅក្នុងពេលនោះធ្វើឲ្យឡានលោកតាចូនឹងខ្ទេចមួយកំណាត់ក្រោយតែម្ដងតែអ្វីដែលគួរហួសចិត្តខ្លាំងជាងនេះទៀតនោះនៅពេលដែលគាត់ជួយកូនស្រីរបស់គាត់នៅក្នុងពេលនោះស្រាប់តែគាត់ភ្លេចភ្លាំងអស់រលីងតែម្ដងមិនដឹងថាគាត់នឹងឈ្មោះអីទៅកន្លែងណាមកកន្លែងណាអីនោះទេគាត់ថែមទាំងសួរលោកតាចូថានៅកន្លែងណាហ្នឹងលោកខ្ញុំសូមទោសផងដែលបានចូលផ្ទះលោកខុសនៅក្នុងពេលនោះស្រាប់តែតាចូបានយកខ្សែមួយទៅរឹតកលោកឈុងស៊ូស្ទើរតែស្លាប់ទៅហើយចំណែកឯស្រីស្អាតអ៊ុនហ៊ីរបស់យើងត្រូវបានលោកតាចូវាយខ្ទេចខ្ទីមុខអស់ទៅហើយពួកគេក៏បានវាយប្រតាយបន្តគ្នាមួយទៅទូនៅក្នុងពេលនោះដែរលោកតាចូបានយកដបស្រាហើយបានវាយវាបែកបំរុងទៅចាក់អ៊ុនហ៊ីសម្លាប់នាងចោលតែម្ដងតែត្រូវបានហាមឃាត់ដោយលោកឈុងស៊ូនៅក្នុងពេលនោះលោកឈុងស៊ូបានយកអំបែងដបទៅចាក់លោកតាចូរហូតដល់គាត់តែខ្យល់ស្លាប់មួយសន្ទុះក្រោយមកប៉ូលីសក៏បានមកដល់ហើយបានចាប់លោកឈុងស៊ូអ៊ុនហ៊ីនៅពេលដែលនាងបានឃើញឪពុករបស់នាងសម្លាប់មនុស្សផ្ទាល់ដៃបែបនេះគឺនាងរន្ធត់ចិត្តខ្លាំងមែនទែននៅក្នុងឈុំបន្ទាប់យើងក៏បានឃើញអ៊ុនហ៊ីកំពុងតែចាក់ស្ដាប់នៅឧបករណ៍ថតសម្លេងដែលនាងបានឲ្យប៉ារបស់នាងហើយទៅក្នុងឧបករណ៍ថតសម្លេងនោះបាននិយាយថាជីវិតរបស់គាត់រាល់ថ្ងៃគឺរស់ដើម្បីតែកូនស្រីសំណប់ចិត្តតែម្នាក់គត់នៅក្នុងឈុំបន្ទាប់យើងក៏បានឃើញអ៊ុនហ៊ីបានទៅលេងប៉ារបស់នាងនៅឯមន្ទីរពេទ្យវិកលចរិតហើយប៉ារបស់នាងបានប្រាប់នាងថាមួយជីវិតរបស់គាត់នេះរបស់ដែលគាត់ស្រឡាញ់ជាងគេគឺស្បែកជើងបាត់តាពណ៌សហើយរឿង Memorize Of A Murdurer ក៏ចាប់តែប៉ុណ្ណេះអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទសូមឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អចុងក្រោយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាស្រីកុំស្រឡាញ់រកតែប្រុសស្អាតពេកប្រយ័ត្នងាប់